អរុនសុស្ដីលោកស្រីអ្នកនាងកញ្ញាអរគុណអ្នកដែលបានបើកស្តាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 ព្រឹក កម្មវិធីព័ត៌មានដោយវ៉ាន់សុគន្ធាថ្ងៃនេះគឺជាខួបដើម្បីឆ្នាំនៃគិតកម្មបាញ់សម្រាប់លោកជីវជាមានសាជីពដល់លេខធ្លោនៅកម្ពុជាលោកខុនសែនប្រាប់វេទិកាសេដ្ឋកិច្ចពិភពលោកថាអាស៊ានដែលជឿតែរងមាំក៏សូមអបដេតនឹងចោទទៅស្រាវជ្រាវពីអត្តសញ្ញាណប័ណ្ណសាជីពអត្តសញ្ញាណប័ណ្ណខ្មែរកម្ពុជារបស់ជនដែលគេប្តឹងឲ្យលុបឈ្មោះពីបញ្ជីបោះឆ្នោតមេដឹកនាំគណៈបក្សសម្ដេចជុំជ្រុលបារាំងសង្ឃឹមឈ្
RFI. លោកនាយកប្រធានហ៊ុនសែនបានគូបញ្ជាក់ប្រាប់វេទិកាសេដ្ឋកិច្ចពិភពលោកនៅថ្ងៃសុក្រដែលជាថ្ងៃបិទបញ្ចប់កម្មវិធីថាអាស៊ានដែលយឺតតែរងមប្រមុខរដ្ឋាភិបាលកម្ពុជាបានថ្លែងយ៉ាងដូចនេះនៅក្នុងកិច្ចពិភាក្សាស្តីពីអាស៊ានដែលលោកចូលរួមជាវាគ្មិនរួមជាមួយនឹងនាយកប្រធានវៀតណាមព្រមទាំងអ្នកជំនាញផ្នែកសេដ្ឋកិច្ចមួយចំនួនទៀតអមរិកណាជួនព័ត៌មាន តើអាស៊ានខ្លាចជាសហគមន៍មួយហើយឬនៅនេះគឺជាប្រធានបទនៃកិច្ចពិភាក្សាស្តីពីអាស៊ានដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចូលរួមជាវាគ្មិននៅក្នុងថ្ងៃបិទបញ្ចប់វេទិកាសេដ្ឋកិច្ចពិភពលោកនៅក្នុងទីក្រុងដាវូសប្រទេសស្វីសប្រធានបទនេះត្រូវបានលើកឡើងដោយសារតែអ្នកសេដ្ឋកិច្ចមើលឃើញថាអាស៊ានដែលបានប្រកាសពីការធ្វើសមារណកម្មសេដ្ឋកិច្ចតាំងពីឆ្នាំ2015ធ្វើដំណើរទៅមុខយ៉ាងយឺតយ៉ាវណាស់ កិច្ចពិភាក្សានេះក៏មានបំណងស្វែងរកផ្លូវដោះស្រាយសម្រាប់អាស៊ានផងដែរធ្វើយ៉ាងណាឲ្យសមាគមនេះដំណើរការទៅមុខរួមគ្នាប្រកបដោយផលិតភាពខ្ពស់លោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានឆក់យកឱកាសនេះពន្យល់អ្នកចូលរួមពីបញ្ហាប្រឈមរបស់អាស៊ានទីមួយគឺគម្លាតជីវភាពរបស់ប្រទេសដែលជាសមាជិកនិងទីពីរគឺហេដ្ឋារចនាសម្ព័ន្ធតបភ្ជាប់សហគមន៍អាស៊ានប៉ុន្តែបើទោះបីជាយ៉ាងដូច្នេះក៏ដោយលោកហ៊ុនសែនគ
ធ្វើឲ្យអាស៊ានមានសាមគ្គីភាពនិងរឹងមាំលោកនាយករដ្ឋមន្ត្រីកម្ពុជាមានសន្ទុះនិយមចំពោះអនាគតអាស៊ានធ្វើឲ្យបន្តអាស៊ានដើរយឺតបន្តិចក៏ដោយលោកហ៊ុនសែនមិនចង់ឲ្យអាស៊ានដើរទៅមុខលឿនពេកនោះទេមិនចង់ឲ្យដើរលឿនពេកព្រោះមិនចង់ឃើញអាស៊ានដើរជាន់ដានអឺរ៉ុបដែលកាលពីឆ្នាំ2016កន្លងទៅនេះអង់គ្លេសបានធ្វើប្រជាមតិចាក់ចេញពីអឺរ៉ុប ចង់ឲ្យអាស៊ានជោគជ័យលោកហ៊ុនសែនបញ្យល់ថាកិច្ចការពេលវេលាមួយសំស្របដើម្បីដោះស្រាយបញ្ហាប្រឈមក្នុងតំបន់និងដើម្បីអប់រំឲ្យប្រជាជនអាស៊ានជាង600រយលាននាក់យល់ដឹងពីការធ្វើសមរណកម្មហើយពេលវេលានោះមិនអាចដើរលឿនពេកទេ នៅថ្ងៃទី22មករាឆ្នាំ2017នេះគឺជាខួបទី13ឆ្នាំនៃគិតកម្មបាញ់សម្លាប់លោកជីវិជាមេសាជីពការពារកម្មកតដល់បីល្បាញមួយរូបនៅកម្ពុជាតាមគម្រងក្រុមសាជីពស្រីកម្មកតកម្ពុជាក្រុងជួបជុំជាមួយកម្មកតប្រមាណជា100នាក់ដើម្បីប្រារព្ធពិធីរំលឹកខួបនៃការបាញ់សម្លាប់នេះនៅកន្លែងតម្កល់រូបសំណាក់លោកជីវិជាសូមបញ្ជាក់ថាលោកជីវិជាត្រូវបានគិតកម្មបាញ់សម្លាប់កាលពីថ្ងៃទី22ខែមករាឆ្នាំ2009នៅតូកាសែតមួយកន្លែងជាប់របង
Look, since so great, and yeah, wrong, so I'm only to point back on and turn looking take me to be capping day, looking to be on sign, a total of Rajam Lai, nobly among pro, nobly among pin and sound to material seal, near Tangai team of paper, Moy Kamakrach and Pipon Dopram B. Kako and Jenny could have made Rajam Lai to win them now, room, don't look some rancy, protecting our parts and Christian, be bought more hackage, is sat here and at the look, looking to be on sign. Need by young time, they cut and turn your ball, look, prairie, and yeah, wrong, since so not hiding my pay, Kamakrach and Pipon Dopram B. សូមរំលឹកជូនថាមេធាវីលោកហ៊ុនសែនកាលពីព្រឹកថ្ងៃទី15ខែមករាកន្លងទៅបានដាក់ពាក្យប្តឹងលោកសំរងស៊ីទាមទារសំណងជំងឺចិត្ត1លានដុល្លារសហរដ្ឋអាមេរិកពីបុតបុរហាគេជាសាធារណៈដែលលោកសំរងស៊ីបានចុះប្រកាសលោកហ៊ុនសែនថាបានសូកប៉ាន់លុយ1លានដុល្លារអាមេរិកដល់កញ្ញាធីសវណ្ថាដើម្បីបំបែកគណៈបកសង្គ្រោះជាតិ ដោយឡែកក្រសួងមហាផ្ទៃនឹងចោះទៅស្រាវជ្រាវពីអត្តសញ្ញាណអត្តសញ្ញាណប័ណ្ណថ្មីគម្រោងចាស់និងឯកសារបញ្ជាក់អត្តសញ្ញាណចំនួន7ផ្សេងទៀតរបស់ជនដែលគេប្តឹងឲ្យលុបឈ្មោះពីបញ្ជីបោះឆ្នោតនេះគឺជាការបញ្ជាក់របស់ក្រសួងមហាផ្ទៃទៅកាន់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបខណៈស្ថាប័នរៀបចំការបោះឆ្នោតនេះកំពុងបើកសវនកម្មអាសាធារណៈដល់ស្រ័យបណ្ដឹងចំទាស់លើបញ្ជីឈ្មោះបោះ
គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានឲ្យដឹងនៅថ្ងៃសៅរ៍ទី21មករាថាខ្លួនបានទទួលលិខិតពីក្រសួងមកផ្ទៃជុំវិញលទ្ធផលនៃការបញ្ជាក់ភាពស្របច្បាប់នៃអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែររបស់ជនដែលត្រូវបានគេប្តឹងជំទាស់ឲ្យលោកឈ្មោះចេញពីបញ្ជីបោះឆ្នោតដំបូងចំនួន172នាក់តាមរយៈការស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់របស់អគ្គនាយកដ្ឋានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរចំនួន156ជាអត្តសញ្ញ
ជាសវនាកាដែលបានធ្វើតាំងពីថ្ងៃទី14មករានឹងដល់មកទល់ពេលនេះពុំទាន់បានលុបឈ្មោះបុគ្គលណាម្នាក់ចេញពីបញ្ជីបោះឆ្នោតនៅឡើយទេលោកមានសិទ្ធិសមាជិកកោចបោះបានថ្លែងពន្យល់ថាកោចបោះសម្រាប់អ្នកសារទុកឈ្មោះអ្នករងការប្តឹងជំទាស់សុំលុបឈ្មោះដោយសង្ស័យមិនមែនខ្មែរព្រោះថាហេតុផលនៃដើមបណ្ដឹងដើម្បីដាក់បន្ទុកមិនទាន់គ្រប់គ្រាន់ហេតុផលនៃដើមបណ្ដឹងមានត្រឹមតែនាយកភាសាខ្មែរមិនច្បាស់និងទំនៀមទម
ជាតិនៅថ្ងៃទី21មករាឆ្នាំសមិញបានព្យាករណ៍សេដ្ឋកិច្ចកម្ពុជាថានឹងបន្តស្ថិតនៅលើកន្លងនៃកំណើនរយៈពេលវែងក្នុងអត្រា 7% ក្នុងឆ្នាំ2017ស្របនឹងការកើនឡើងនៃអតិផរណាប្រមាណ 3% ខណៈដែលអត្រាប្រាក់ប្រាក់នឹងរំពឹងថាបន្តមានស្ថិរភាពល្អប្រសើរក្នុងរង្វង់ 4,500 រៀលក្នុងមួយដុល្លារអាមេរិក យោងទៅតាមរបាយការណ៍របស់ធនាគារជាតិនៃកម្ពុជានៅក្នុងឆ្នាំ2006សេដ្ឋកិច្ចពិភពលោកបន្តងើបឡើងក្នុងល្បឿនយឺតនៅឡើយរីឯសេដ្ឋកិច្ចកម្ពុជាបន្តមានកំណើនរឹងមាំក្នុងរង្វង់ 7% ដែលគ្រប់គ្រងចម្បងដោយកំណើនរឹងមាំនៃការនាំចេញផលិតផលសម្លៀកបំពាក់និងស្បែកជើងកំណើនក្នុងវិស័យសំណង់និងអចលនទ្រព្យនិងវិស័យទេសចរណ៍ស្របពេលដែលវិស័យកសិកម្មបានងើបឡើងវិញបន្តិចក្នុងនោះកម្ពុជាបានរក្សាកំណើនស្ថិរភាពម៉ាក្រូហិ
លោកប៉ាសុជាតវងអភិបាលរាជធានីភ្នំពេញបានបញ្ជាក់ឲ្យដឹងថារដ្ឋបាលរាជធានីភ្នំពេញបានឯកភាពមិនអនុញ្ញាតឲ្យជនពិការជ្រៀងតាមទីសាធារណៈនានាក្នុងរាជធានីភ្នំពេញទៀតទេដោយចំនួនមកវិញអាជ្ញាធរបានផ្ដល់ទីតាំងជាក់លាក់ចំនួន3កន្លែងដើម្បីឲ្យពួកគេជ្រៀងស្វែងរកថាវិការដើម្បីចិញ្ចឹមជីវិតការសម្រេចនេះបានធ្វើឡើងក្រោយពីលោកប៉ាសុជាតវងបានជួបប្រជុំជាមួយជនពិការមួយចំនួនការពិរោះសិលថ្ងៃសុក្រសពិសីរីកា ការបញ្ជាក់ដឹងរបស់លោកអភិបាលក្រុងភ្នំពេញប៉ាសជាតវងនេះគឺធ្វើឡើងតាមរយៈទំព័រ និងសួនច្បារមុខវត្តបន្ទុំវតីលោកអភិបាលក្រុងភ្នំពេញបានបញ្ជាក់បន្ថែមថារដ្ឋបាលក្រុងភ្នំពេញនឹងរៀបចំឆាកតន្ត្រីជូនជនពិការថែមទៀតនៅតាមទីតាំងនីមួយៗខាងលើនេះបន្ថែមពីលើនេះសាលារដ្ឋភ្នំពេញក៏បានជំរុញឲ្យមន្ត្រីសង្គមកិច្ចរាជធានីត្រូវសហការជាមួយអាជ្ញាធរខណ្ឌសង្កាត់ដើម្បីធ្វើបច្ចុប្បន្នភាពជនពិការនិងត្រូវចុះទៅជួបជាមួយជនពិការទាំងអស់ដើម្បីស្វែងយល់អំពីសមត្ថភាពចំណេះជំនាញដើម្បីមានលទ្ធភាព
ដោយបានបែងចែកជាក្រុមប្រគំតន្ត្រីចំនួន 594 អ្នកចំពោះយន្តការរបស់សាលារដ្ឋធម្មនុញ្ញលោកនិនសារ៉ាត់នាយកប្រតិបត្តិរបស់អង្គការជនពិការកម្ពុជាបានលើកឡើងថាវាជារឿងល្អតែមិនល្អណាស់នៅឡើយទេព្រោះជនពិការមានដល់ទៅ5ក្រុមតែអាជ្ញាធរផ្ដល់កន្លែងជ្រៀងជាក់លាក់តែ3កន្លែងប៉ុណ្ណោះលោកថាអាជ្ញាធរគួរតែផ្ដល់ទីតាំង5កន្លែងដើម្បីឲ្យសមមាត្រនឹងក្រុមរបស់ពួកគាត់បើតាមលោកនិនសារ៉ាត់
ដែលសារវត្តការផ្ដាល់ទីតាំងតែ នៅព្រឹកនេះគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៃកម្ពុជាហៅកាត់ថាខុនហ្វ្រេនឹងរៀបចំវេទិកាម្ចាស់ឆ្នោតមួយស្ដីអំពីការដាក់ពិន្ទុលើលទ្ធផលនៃការបំពេញនិងការអនុវត្តគោលនយោបាយរបស់រដ្ឋាភិបាលនីតិការទី5នៃរដ្ឋសភាឆ្នាំទី3វេទិកាដែលនឹងរៀបចំធ្វើឡើងនៅទីស្នាក់ការអង្គការខុនហ្វ្រេនេះនឹងមានការពិភាក្សានិងផ្ដល់ពិន្ទុឆ្លុះបញ្ចាំងលទ្ធផលនៃការអនុវត្តគោលនយោបាយរបស់រដ
ដែលបានចុះអបរំដល់អាជីវកម្មឬម្ចាស់ម៉ាត់ដើម្បីឲ្យម្ចាស់អាជីវកម្មទាំងនោះចូលរួមអនុវត្តច្បាប់ស្តីពីការត្រួតពិនិត្យថ្នាំជក់និងអនុក្រឹត្យពាក់ព័ន្ធច្បាប់ស្តីពីថ្នាំជក់ត្រូវបានដាក់ប្រើប្រាស់នៅខែឧសភាឆ្នាំ2005ក្រោយការដាក់ប្រើប្រាស់ជាមួយឆ្នាំមកនេះលោកវិជ្ជបណ្ឌិតមុំ មុំកុងនាយកប្រតិបត្តិអង្គការចរណានដើម្បីសុខភាពកម្មជាតិមើលឃើញថាប្រសិទ្ធភាពនៃការអនុវត្តច្បាប់ថ្នាំជក់និងអនុក្រឹត្យពាក់ព័ន្ធនៅមានកម្រិតនៅឡើយអេងកំហុងជូនព័ត៌មាន លោកវិជ្ជបណ្ឌិតមុំកុងហ៊ានអះអាងដូច្នេះដោយសារតែលោកពិនិត្យឃើញថាក្រុមហ៊ុនបារីមួយចំនួនដែលទទួលបានសិទ្ធនាំចូលមកកម្ពុជាពួកគេមិនបានដាក់សារព្រមានលើកញ្ចប់បារីនោះទេហើយបារីដែលគ្មានសារព្រមាននេះក៏ត្រូវបានដាក់លក់ជាសាធារណៈផងដែរម្យ៉ាងទៀតទោះជាផ្ទាំងផ្សាយប្រជាកម្មត្រូវបានបិទទាំងស្រុងលែងឲ្យផ្សាយនៅតាមផ្លូវសាធារណៈឬក៏តាមកញ្ចក់ទូរទស្សន៍ក៏ពិតមែនតែវាបានជំនួសមកវិញនៅការផ្សាយប្រជា
ដែលភាកសម្លៀកបំពាក់ឯកសន្តានរបស់ក្រុមហ៊ុនចុះទៅផ្សាយប្រតិកម្មបារីនៅតាមក្រុមគោលដៅរបស់ពួកគេរៀងៗខ្លួនទង្វើទាំងនេះលោកមុំកុងចាត់ទុកថាផ្ទុយពីច្បាប់ដែលបានកំណត់លោកបន្ថែមថាតេតតអនុក្រឹត្យស្ដីពីការហាមឃាត់ការជក់បារីនៅកន្លែងធ្វើការនិងកន្លែងសាធារណៈក៏ការអនុវត្តនៅមិនទាន់ទទួលបានប្រសិទ្ធភាពទាំងស្រុងដែរប្រឈមនឹងការអនុវត្តនៅមានកម្រិតយ៉ាងដូច្នេះលោកមុំកុងថាចាំបាច់ត្រូវទាមទារឲ្យ
ដែលមានការបង្រៀនដល់សិស្សនិស្សិតនៅក្នុងមូលដ្ឋានដែលមានការបង្រៀនដល់សិស្សនិស្សិតនៅក្នុងមូលដ្ឋានដែលមានការបង្រៀនដល់សិស្សនិស្សិតនៅក្នុងមូលដ្ឋានដែលមានការបង្រៀនដល់សិស្សនិស្សិតនៅក្នុងមូលដ្ឋានដែលមានការបង្រៀនដល់សិស្សនិស្សិតនៅក្នុងមូលដ្ឋានដែលមានការបង្រៀនដល់សិស្សនិស្សិតនៅក្នុងមូលដ្ឋានដែលមានការបង្រៀនដល់សិស្សនិស្សិតនៅក្នុងមូលដ្ឋានដែលមានការបង្រៀនដល់សិស្សនិស្សិតនៅក្នុងមូលដ្ឋានដែលមានការបង្រ
ហាមឃាត់ត្រូវពីនៃ២ម៉ឺនរៀលក្រសួងតម្រូវឲ្យអ្នកប្រកបរបរលក់ដោកន្លែងធ្វើការនិងកន្លែងសាធារណៈផ្សេងៗត្រូវបិទស្លាកបម្រាមនៃការហាមជក់បារីឬបង្ហើយផ្សាយផលិតផលថ្នាំជក់ក្នុងនោះម្ចាស់អាជីវកម្មដែលមិនអនុវត្តតាមប្រកាសរបស់ក្រសួងពួកគេនឹងទទួលការផាកពិន័យចំនួន៥ម៉ឺនរៀល សម្ញ្ញថាប្រជាជនកម្ពុជាចិត្ត១ម៉ឺនអ្នកក្នុងចំណោមប្រជាជន៥លាននាក់នៅលើពិភពលោកបានស្លាប់រៀងរាល់ឆ្នាំដោយសារការប្រើប្រាស់ថ្នាំជក់ក្នុងនោះក៏មានអ្នកស្លាប់ដោយសារការស្រូបផ្សែងបារី៦សែនអ្នកផងដែរទឹកប្រាក់១រយលានដុល្លារក៏ត្រូវបានចំណាយសម្រាប់ទិញបារីនៅកម្ពុជាហើយការចំណាយសម្រាប់ការព្យាបាលនិងថែទាំជំងឺដែលបណ្ដាលមកពីថ្នាំជក់គឺមានទំហំជាងការចំណាយលើការទិញបារីដូច្នេះការដំឡើងពន្ធថ្នាំជក់ត្រូវបានគេរ
ប្រមុខដឹកនាំគណៈបក្សស្ដាំនិយមជ្រុលបារាំងបានលើកឡើងនៅថ្ងៃសៅរ៍ថាក្រោយការបោះឆ្នោតប្រជាមតិចាក់ចេញពីសហភាពអឺរ៉ុបរបស់អង់គ្លេសនិងជោគជ័យរបស់លោកដូណាល់ត្រាំ្នុងអាមេរិកគឺតំបន់អឺរ៉ុបទាំងមូលដែលនឹងត្រូវស្គាល់នឹងការផ្លាស់ប្តូរដោយចាប់ផ្ដើមពីការបោះឆ្នោតធំៗមួយចំនួននៅក្នុងឆ្នាំ2017ការថ្លែងបែបនេះត្រូវបានធ្វើឡើងនៅក្នុងពិធីជួបជុំដ៏ធំមួយដែលគណៈបក្សស្ដាំនិយមជ្រុលអ
ហើយឆ្នាំ 2017គឺប្រកាសជាដល់វិញអឺរ៉ុបទាំងមូលដែលនឹងត្រូវភាកខ្លួនដែរនេះគឺជាការអះអាងរបស់លោកស្រីម៉ារីលេប៉េនក្នុងមីតិងចូលរួមដោយក្រុមអ្នកនយោបាយស្ដាំនិយមជ្រុលប្រមាណជា 8%មកពីបណ្ដាប្រទេសនៅក្នុងអឺរ៉ុបដូចជាបារាំងអាល្លឺម៉ង់អ៊ីតាលីហូឡង់និងអូទ្រីសជាដើមមីតិងនេះត្រូវបានរៀបចំធ្វើឡើងតាមមួយខែប៉ុណ្ណោះក្រោយការស្បាត់ចូលកាន់អំណាចរបស់លោកដូណាល់ ត្រាំ
គូមិនជាថាក្រុមអ្នកនយោបាយស្ដាំនយោបាយជ្រុលអឺរ៉ុបភាគច្រើនមានមិនមានការនយោបាយស្រដៀងនឹងលោកដូណាល់ត្រាំពូលគឺប្រឆាំងនឹងជនអន្តរប្រវេសន៍ប្រឆាំងនឹងពាណិជ្ជកម្មសេរីជាទូទៅប្រឆាំងនឹងសហភាពអឺរ៉ុបប្រឆាំងទៅនឹងការលុបរំដែនអឺរ៉ុបព្រមទាំងនយោបាយមួយចំនួនទៀតដែលមានលក្ខណៈជានយោបាយប្រជាភិថុតពួកគេរំពឹងថាជោគជ័យរបស់លោកដូណាល់ត្រាំនៅអាមេរិកនឹងជាចំហាយមកដល់អឺរ៉ុប ដែលនៅក្នុងឆ្នាំ2017នឹងត្រូវឆ្លងកាត់ការបោះឆ្នោតនៅក្នុងប្រទេសសំខាន់ៗចំនួន3គឺការបោះឆ្នោតជាតិនៅហឡង់នៅខែមីនាការបោះឆ្នោតជាតិអាឡឺម៉ង់នៅខែកញ្ញាគេក៏សម្គាល់ឃើញថានៅសន្តិបនមានខែទៀតបោះពីបោះឆ្នោតគណៈបក្សស្ដាំនិយមជ្រុលនៅក្នុងប្រទេសទាំងបីនេះជាពិសេសគឺនៅបារាំងនៅហឡង់កំពុងតែមានប្រជាប្រិយភាពកើនឡើងយ៉ាងខ្លាំងរហូតដល់កម្រិតប្រហាក់ប្រហែលឬពេលខ្លះលើកគណៈបក្សផ្សេងៗទៀតទ
ពីដល់ 10% អាស្រ័យទៅតាមការស្ទាបស្ទុះមតិហើយអាចនឹងខ្លាយទៅជាចលនាស្ដាំនិយមជ្រុលអាឡម៉ង់ទី 1ដែលអាចទទួលបានអាសនៈនៅក្នុងសភាចាប់តាំងពីសម័យហ៊ីតលែនៅសង្គ្រាមលោកលើកទី 2នៅក្នុងមីតិងថ្ងៃសៅរ៍លោកស្រីម៉ៃនឺពេនបានធ្វើការបរិហារីគុណសាជាថ្មីម្ដងទៀតទៅលើការយកលុយអឺរ៉ូជាលុយរួមសម្រាប់អឺរ៉ុបហើយប្រហាទៅលើនយោបាយបើកចំហដល់ជនភៀសខ្លួនរបស់លោកស្រីអង់ហ្គេឡាម៉ាកែល តែបានលើកសរសើរដល់លោកដូណាល់ត្រាំនិងប្រជាពលរដ្ឋអង់គ្លេសដែលបានបោះឆ្នោតចាក់ចេញពីសហភាពអឺរ៉ុបលោកស្រីក៏បានលើកឡើងផងដែរថាប្រសិនបើលោកស្រីទទួលជោគជ័យក្នុងការបោះឆ្នោតប្រធានាធិបតីបារាំងនៅពេលខាងមុខនេះលោកស្រីនឹងរៀបចំឱ្យបារាំងធ្វើការបោះឆ្នោតប្រជាមតិដូចជាអង់គ្លេសដែរ នៅអាមេរិកវិញលោកដូណាល់ត្រាំគ្រាន់តែបានចូលអង្គុយកៅអីប្រធានាធិបតីអាមេរិកភ្លាមកាលពីថ្ងៃសុក្របានសម្រេចចុះហត្ថលេខាលើអនុក្រឹត្យប្រឆាំងច្បាប់ធានារ៉ាប់រងសុខភាពឬច្បាប់អូបាម៉ាខែច្បាប់សុខភាពហើយនឹងប្រធានបានរងគ្រោះមុនគេដោយស្នាដៃប្រធានាធិបតីអាមេរិកថ្មីនេះនៅក្នុងវេបសាយថ្មីរបស់សេតាប៊ីមានលោកប្រធានាធិបតីដូណាល់ត្រាំបានសន្យាផងដែរថានឹងលុបចោលគោលនយោបាយមួយចំនួនទាក់ទងទៅនឹងផ្នែកបរិស្
លោកស្រីនាយករដ្ឋមន្ត្រីអាល្លឺម៉ង់នៅថ្ងៃសៅរ៍ម្សិលមិញបានអះអាងថាលោកស្រីនឹងព្យាយាមថែរក្សាទំនាក់ទំនងជាមួយអាមេរិកនៅក្នុងបទអត្ថាធិប្បាយលើកដំបូងរបស់លោកស្រីទៅកាន់លោកដូណាល់ត្រាំនៅមួយថ្ងៃក្រោយលោកត្រាំស្បត់ចូលកាន់តំណែងជាប្រធានាធិបតីថ្មីរបស់អាមេរិកលោកស្រីម៉ាកែលបានសន្យាថាលោកស្រីនឹងស្វែងរកការសម្របសម្រួលជាមួយអាមេរិករបស់ត្រាំក្នុងផ្នែកពាណិជ្ជកម្មនិងផ្នែកចំណាយលើយោធារបស់
ឆ្លើយទៅកាន់អ្នកកាសែតដែលសាក់សួរលោកស្រីពីពិធីស្បត់ជួបកាន់ដំណែងរបស់លោកដូណាល់ត្រាំលោកស្រីអង្កឡាមេកែលបាននិយាយថានៅក្នុងសន្តិកថាលោកដូណាល់ត្រាំបានបញ្ជាក់ច្បាស់ៗរួចហើយពីគណិតចង់បានរបស់លោកចំពោះរឿងនេះលោកស្រីមានតែចំណុចពីរទេដែលត្រូវនិយាយទី1លោកស្រីនៅតែជឿជាក់ថាដើម្បីបានប្រយោជន៍ទាំងអស់គ្នាគេត្រូវតែធ្វើការជាមួយគ្នាដោយឈរទៅលើមូលដ្ឋានច្បាប់ ហើយនឹងដំណ័យរួមដែលមានចែងនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចហើយនឹងពលកម្មអន្តរជាតិនាពេលបច្ចុប្បន្នទី2ទៀតប្រមរដ្ឋាភិបាលអាល្លឺម៉ង់បានសន្យាថាលោកស្រីនឹងប្រឹងប្រែងធ្វើការដើម្បីរក្សាចំណងមិត្តភាពជាមួយនឹងអាមេរិកកុំឲ្យវាធ្លាក់ចុះខ្សោយជាមុនដែលពិតទៅលោកដូណាល់ត្រាំហើយនឹងលោកស្រីអង្កឡាមេកែលមិនដែលបានជួបមុខគ្នាម្ដងណាទេពីមុនមក ដោយលោកស្រីនិយាយរំលងទៅអាល្លឺម៉ង់បានចេញមុខមុនគេព្រមមានវិធីនៃការអាត្មានិយមរបស់លោកដូណាល់ត្រាំនៅក្នុងបទសម្ភាសន៍ទៅកាន់កាសែតអាល្លឺម៉ង់ហើយនឹងអង់គ្លេសដើមសប្តាហ៍នេះវិញលោកដូណាល់ត្រាំបានរិះគន់លោកស្រីមេកែលខ្លាំងៗដោយថាលោកស្រីបានធ្វើកំហុសមួយដ៏ធ្ងន់ធ្ងរដោយបានបាក់ទ្វារទទួលជនអន្តរប្រវេសន៍នៅឆ្នាំ2015លោកដូណាល់ត្រាំនឹងបានគម្រាមផងដែរថាលោកនឹងដំឡើងពន្ធលើរថយន្តអាល្លឺម៉ង់
ប្រទេសនៅអឺរ៉ុបផ្សេងទៀតក៏នឹងយកគំរូតាមអង់គ្លេសដែលចេញពីសហភាពអឺរ៉ុបដែលសប្តាហ៍នេះកំពុងខ្លាយជាឧបករណ៍សម្រាប់ឲ្យអាល្លឺម៉ង់ទាញយកប្រយោជន៍មួយថ្ងៃក្រោយមកលោកសេមាកែលបានប្រតិកម្មតបវិញដែលបានអំពាវនាវឲ្យមានការរួបរួមគ្នានៅក្នុងចំណោមប្រទេសសមាជិកទាំង 27 ដោះស្រាយបញ្ហាមិនថាក្នុងផ្នែកអន្តរប្រទេសឬក៏កំណើនសេដ្ឋកិច្ចនោះទេគឺអឺរ៉ុបត្រូវពឹងលើខ្លួនឯងលោកសេនយុនរដ្ឋមន្ត្រីអាល្លឺម៉ង់ចង់បញ្ជាក់ទៅលោកដូណាតាមថាអឺរ៉ុបមិនត្រូវការមតិយោបល់ពីខាងក្រៅដែលថាអឺរ៉ុបត្រូវធ្វើអ្វីនោះទេយ៉ាងណាក៏ដោយ
ជាចុងក្រោយសម្រាប់លោកស្រីមេកែលអឺរ៉ុបគឺនៅតែត្រៀមខ្លួនជានិច្ចដើម្បីបន្តសហការជាមួយនឹងសហរដ្ឋអាមេរិកក៏ប៉ុន្តែការសហការទាំងឡាយនឹងធ្វើឡើងដោយមើលទៅលើផលប្រយោជន៍ហើយនឹងតម្លៃរបស់អឺរ៉ុប ប្រធានាធិបតីចាន់ឆ្នោតនៅកម្ពុជាប្រកាសសុខចិត្តជជែកពីដំណែងនៅថ្ងៃសៅរ៍នៅក្រុមសម្ពាធប្រទេសនៅក្នុងតំបន់ដែលបានគម្រាមប្រើប្រាស់កម្លាំងតបចូលធ្វើអន្តរាគមន៍ដើម្បីគ្រប់គ្រងប្រធានាធិបតីដែលជាប់ឆ្នោតការប្រកាសជជែកពីដំណែងនេះអាចជាការបើកផ្លូវទៅបញ្ចប់វិបត្តិដែលបានកើតឡើងក្រោយការបោះឆ្នោតការពីខែធ្នូកន្លងទៅនៅទូទាំងពិភពលោកក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះបានកើត
ដែលបានបង្ខំឲ្យពួកគេត្រូវរស់នៅក្នុងទីក្រុងញូដេលីការចាប់ខ្លួនបុរសម្នាក់នេះគឺដូចទៅនឹងករណីដែលធ្លាប់កើតឡើងកាលពីឆ្នាំមុនដែលជនល្មើសត្រូវបានចាប់ខ្លួនហើយដោះលែងទៅវិញបុរសម្នាក់ដែលត្រូវបានប៉ូលីសឥណ្ឌាចាប់ខ្លួននោះមានអាយុប្រមាណ 35 ឆ្នាំការចាប់ខ្លួននេះបានធ្វើឡើងក្រោយពីមានការប្តឹងមកប៉ូលីសឥណ្ឌានិងការសម្អាតបានធ្វើឡើងតាមរយៈរូបភាពនៅក្នុងកាមេរ៉ាសវត្ថុភាពយន្តហោះរបស់ទូគីបានធ្លាក់ក្បែរព្រលានយន្តហោះម៉ាណេរបស់គីស៊ីស៊ីស្ថានកាលពីថ្ងៃច័ន្ទដែលបានបុកដោយយន្តហោះប៊ូអ៊ីង អញ្ញាធិអូស្ត្រាលីម៉ាឡេស៊ីនិងចិនបានប្រកាសរួមគ្នានៅថ្ងៃអង្គារទី15មករាថាការរុករកសារស័ព្ទយន្តហោះ MH370 ដែលបានបាត់បង់ការពិចិត្របីឆ្នាំមុននោះនឹងត្រូវផ្អាកអញ្ញាធិប្រទេសទាំងបីបានផ្ដល់ហេតុផលថាការរុករកអរិយាពេជ្របីឆ្នាំមុននេះមិនបានលទ្ធផលអ្វីតទៅទេសោះបើទោះបីជាមានជំនួយពីអ្នកជំនាញនិងសម្ភារៈបច្ចេកវិទ្យាខ្ពស់យ៉ាងណាក៏ដោយតែយ៉ាងណាក្រុមការងាររុករកនេះនៅតែបន្តសង្ឃឹមថាថ្ងៃណាមួយគេ
កាលពីពីសប្តាហ៍មុនអាញាធម៉ាឡេស៊ីបានប្រកាសឲ្យដឹងថាប្រតិបត្តិការរុករកយន្តហោះ បាទទោះបីជាក្រុមការងារបានខិតខំប្រើប្រាស់អស់មជ្ឈបាយមិនថាគំនិតបញ្ញារបស់អ្នកជំនាញពូកែពូកែឬក៏សម្ភារៈបច្ចេកទេសទំនើបបំផុតយ៉ាងណាក៏ដោយដូច្នេះការរុករកនៅបាតសមុទ្រក្នុងបរិវេណប្រមាណជា12ម៉ឺនគីឡូម៉ែត្រការ៉េក្នុងមហាសមុទ្រឥណ្ឌាភាគខាងត្បូងនិងត្រូវផ្អាកក្រុមការងារបានឆ្លៀតបញ្ជាក់ថាការសម្រេចចិត្តផ្អាកប្រតិបត្តិការរុករកនេះមិនមែនធ្វើឡើងដោយងាយស្រួលយកទៅរួចខ្លួននោះទេផ្ទុយទៅវិញក្រុមការ
ក៏ដូចជារៀងរាល់ឆ្នាំដែរកិច្ចប្រជុំបានចូលរួមដោយប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលប្រធានក្រុមហ៊ុនរោងចក្រសហគ្រាសធំៗ
អ្នកតំណាងអង្គការសង្គមស៊ីវិលអង្គការក្រៅរដ្ឋាភិបាលអ្នកតំណាងស្ថាប័នអន្តរជាតិផ្សេងៗព្រមទាំងសិល្បករជាច្រើនរូបដែលសរុបមានគ្នាប្រមាណជា 3000នាក់តែលក្ខណៈពិសេសនៃកិច្ចប្រជុំក្នុងឆ្នាំ 2017នេះគឺការចូលរួមជាលើកទី 1របស់លោកប្រធាននាយកប្រជុំស៊ីជីនពីងនិងក្តីបារម្ភរបស់ពិភពលោកលើទស្សនវិស័យរបស់លោកប្រធាននាយកប្រជុំថ្មីអាមេរិកដូណាល់ត្រាំ នៅមុនពេលលោកបារ៉ាក់អូបាម៉ាត្រូវចាក់ចេញពីសេតវិមានប្រធានាធិបតីអាមេរិកលោកបានចេញក្រិតមួយដែលធ្វើការបន្ធូរបន្ថយទោសរបស់នារីយោធាអាមេរិកមួយរូបឈ្មោះថាឆេលស៊ីមេនីងយោធារូបនេះត្រូវបានតុលាការយោធាអាមេរិកផ្តន្ទាទោសដាក់គុកចំនួន 35ឆ្នាំពីបទបានលួចបញ្ជូនឯកសារសម្ងាត់ទៅឲ្យវេបសាយវីកលីកយើងស្ដាប់នួយបេណេដិតជាថ្មី លោកប្រធានាធិបតីបារ៉ាក់អូបាម៉ានៅមុនតែប្រមាណថ្ងៃទៀតប៉ុណ្ណោះដែលនឹងត្រូវចាក់ចេញពីវិមានប្រធានាធិបតីអាមេរិកបានចេញក្រឹតលើកលែងទោសនាងទាហានអាមេរិកនេះត្រូវបានតុលាការយោធាអាមេរិកផ្តន្ទាទោសកាលពីខែសីហាឆ្នាំ2013ពីបទបានលួចឯកសារសម្ងាត់ចំនួន 7សែនឯកសារបញ្ចេញទៅឲ្យបណ្ដាញវីគីលីក ការលើកលែងទោសទាហានអាមេរិករូបនេះត្រូវបានប៉ះពាល់បណ្ដាញវីគីលីកស្រេចអបអរសាទរថាជាទីជំនះរបស់ខ្លួនទីព្រោះយោងតាមវីគីលីកទាហានអាមេរិករូបនេះបានជាប់ទោសក្នុងគុកពីព្រោះតែនាងហ៊ានលាតត្រដាងប្រាប់ពិភពលោកពីទង្វើរំលោភបំពានលើរបស់អាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់និងនៅអាហ្វហ្គានីស្ថាន ប្រធានបណ្ដាញវីគីលីកលោកអេដវ៉ាតស្នូដិនបានបញ្ចេញប្រតិកម្មតាម Twitter ថាលោកសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះឆែលស៊ីដែលបានធ្វើសកម្មភាពគ្រប់បែបយ៉ាងដោយសេចក្តីក្លាហានបំផុតដើម្បីបម្រើផលប្រយោជន៍រួមដើម្បីពិភពលោកទាំងមូលលោកបានថ្លែងលើកទឹកចិត្តនាងទៀតថានៅសល់តែ 5 ខែទៀតប៉ុណ្ណោះគឺនៅថ្ងៃទី17ឧសភាខាងមុខនេះនាងនឹងមានសេរីភាពឡើងវិញហើយនារីទាហានអាមេរិកនេះដែលមានអាយុ 29ឆ្នាំ បានទូលទោសក្នុងពន្ធនាគារជិត7ឆ្នាំកន្លងមកហើយនាងក៏ធ្លាប់បានពន្ធពងធ្វើអត្តឃាតកាលពីខែតុលាកន្លងទៅនេះបន្ទាប់ពីការពន្ធពងសម្លាប់ខ្លួននៅលើកទី1កាលពីខែកក្កដារួចមក ការចេញក្រឹតរបស់លោកអូបាម៉ាក្នុងការលើកលែងទោសឆេលស៊ីមេនីងនេះ បើទោះបីជាលោកដូណាល់ត្រាំពុំទាន់បានបញ្ចេញប្រតិកម្មអ្វីនៅម្សិលមិញក្តីក៏ក្រុមអ្នកនយោបាយសំខាន់ៗនៅក្នុងជួរគណៈបក្សសាធារណរដ្ឋអាមេរិកបាននាំគ្នាប្រតិកម្មថាជាសេចក្តីសម្រេចចិត្តដ៏អាស្រ័យមួយពួកគេថែមទាំងបញ្ជាក់ទៀតថាពុំយល់ទាល់តែសោះថាហេតុអ្វីបានជាប្រធានាធិបតីអាមេរិកមានចិត្តមេត្តាករុណាធម៌ដល់ពិសេសម្លេះ ចំពោះបុគ្គលមួយរូបដែលធ្វើឲ្យមានគ្រោះថ្នាក់ដល់ជីវិតទាហាននាក់ការទូតនិងភ្នាក់ងារសម្ងាត់អាមេរិកក៏ព្រមទាំងប្រទេសសម្ព័ន្ធមិត្តរបស់ខ្លួននោះ អំពីទំនាក់ទំនងរវាងអ៊ុយក្រែននិងរុស្ស៊ីវិញទីក្រុងគៀវបានដាក់ពាក្យបណ្ដឹងទៅតុលាការយុត្តិធម៌អន្តរជាតិទាមទារសំណងពីមូស្គូលចំពោះការខូចខាតរោងទទួលដោយអ៊ុយក្រែនក្រុមការវិប្រហារដោយរុស្ស៊ីទៅលើបណ្ដាជនស៊ីវិលនៅខាងកើតអ៊ុយក្រែននិងចំពោះការបំផ្លិចបំផ្លាញដោយយន្តហោះរុស្ស៊ីនៅតាមខ្សែសមរភូមិដែលខណ្ឌតំបន់ក្រមការត្រួតត្រានៃអំណាចក្រុងគៀវនិងតំបន់ក្រមការត្រួតត្រានៃពួកផ្ដាច់ទឹកដីរុស្ស
ตุลาการกรองเซอูลในประเทศไทยประกอบบานปะได้เซตเหมือนเฟอร์ตามสำนักบอร์ดอันยากรุ่ยขันตบงได้บานดับเพียรซ้อมอัตราการจินตการจับคุมครวนอาเขียนในยุโรปกรมหุ้นสามทรงลูกลี้ใจย่องกลมพระรบมาจากกรมหุ้นสามทรงเตอร์บันอรรถอันยาเจ้าประกันขนมเนียมจิอุกรณ์เดชจนสงสัยขนมเรื่องอัศรุปกรณ์ลุยรวมลูกอมนัยแต่มิจเป็ปปอนผ่องได้หนึ่งลูกเสรีประเทศเนียทับได้กุริขันตบงปากุนเฮยิ่งดับเชิงบุพพาลังวิ่ง กรมหัดพอลทาควักพอลตั้งกบกรวนตุลาการกรุ๊ปขังตบงบันตดเจ้าสำนักบอร์ดอันยาได้ส่งอัตราการจินตการจับคลุ้นอาการยุโรปกรมหุ้นซัมซุงกึ่งหลุดลี่เจียงแนะนำเปรบอร์ดอันยากรุ๊ปขังตบงบันสัญญาการสอดสายในกราลกาปฏิเสธบอร์ดตุลาการก็ปันใต้บันอังทามหาอายการหนึ่งจากวิธีในการจำบัดนูเปิลขมุกหาหนึ่งเนื้อแต่บันต่อการเงินสังเกตดอกมีนิเรนในขนมเรื่องอัศรุปปุกอุลุยดอกทอมมุ้ยในกรุ๊ปขังตบง
អគ្គនាយករងនឹងជាកូនប្រុសរបស់ថៅកែក្រុមហ៊ុនយ៉ាក់សាំសុងលោកលីជេយុងបានស្នើក្នុងមណ្ឌលឃុំខ្លួនអស់ 15 ម៉ោងនៅថ្ងៃពុធដើម្បីរងចាំការសម្រេចរបស់តុលាការនៅថ្ងៃប្រហ័នេះក្រុមហ៊ុនសាំសុងបានចេញសេចក្តីថ្លែងការណ៍កោតសរសើរតុលាការដែលបានសម្រេចមិនបើកផ្លូវឲ្យមានការចាប់ខ្លួនលោកលីជេយុង តាមអ្នកវិភាគមួយចំនួនតុលាការក្រុងស៊ីអ៊ូលមិនបានអនុញ្ញាតឲ្យគេចាប់ឃុំខ្លួនអគ្គនាយករងក្រុមហ៊ុនសាំសុងដោយសារតែគេខ្លាចថាការចាប់ខ្លួនអនាគតថៅកែសាំសុងនេះនឹងអាចជះផលប៉ះពាល់អាក្រក់ទៅលើសេដ្ឋកិច្ចរបស់កូរ៉េខាងត្បូងសម្រាប់សាស្ត្រាចារ្យឆយឆាងយុលចម្លើយបិទផ្លូវរបស់តុលាការកូរ៉េខាងត្បូងនិងបង្កជាឧបសគ្គផងដែរដោយក្រុមអ្នកស៊ើបអង្កេតកូរ៉េខាងត្បូងពិភាក្សាថាបើសិនជាអគ្គនាយករងក្រ
ការពីដើមខែធ្នូលោកស្រីប្រធានាធិបតីកូរ៉េខាងត្បូងត្រូវបានសិភាពបោះឆ្នោតទម្លាក់ចេញពីតំណែងដោយសារតែរឿងអាស្រ័យពុករលួយរំលោភអំណាចដែលបង្កឡើងដោយឆយសុនស៊ីលនៅក្នុងវ័យ 65ឆ្នាំលោកលីជាយងកូនប្រុសអគ្គនាយករមហ៊ុនសាំសុងត្រូវបានរត់អញ្ញាជាប់សង្ស័យថាបានផ្ដល់លុយជាង36លានដុល្លារអាមេរិកទៅឲ្យមូលនិធិរបស់លោកស្រីឆយសុនស៊ីលមិត្តជិតស្និទ្ធរបស់លោកស្រីប៉ាគុនហេជាថ្នូរទៅនឹងអន្តរាគមន៍របស់វិមានប្រធានាធិបតីនៅក្នុងដំណើរការជ្របាច់ចូលគ្នាដ៏ចម្រុងចម្រាស់នៃក្រុមហ៊ុនសាខាពីររបស់ អំណាចអំណាងដែលពិបាកនឹងបញ្ចុះបញ្ចូលរអាញាក្រុមខាងត្បូងឲ្យជឿសុកចិត្តលះបង់ចោលនៅបាត់ចោលប្រកັນប្រទេសមួយចំនួននៃសហគមន៍សេដ្ឋកិច្ចអាហ្វ្រិកខាងលិចបានប្រកាសនៅថ្ងៃប្រហោះថាគេបានត្រៀមខ្លួនរួចជាស្រេចដើម្បីធ្វើអន្តរាគមន៍យោធានៅក្នុងប្រទេសកូមប៊ីបើសិនជាប្រធានាធិបតីអស់អាណត្តិរបស់ប្រទេសមួយនេះនៅតែក្រាញមិនចុះចេញពីដំណែងនោះ ប្រធានាធិបតីហ្វីលីពីនលោកដុយតាក់តេនឹងទៅបំពេញទស្សនកិច្ចសាជាថ្មីម្ដងទៀតនៅចិនក្នុងខែឧសភាខាងមុននេះដើម្បីចូលរួមកិច្ចប្រជុំកម្ពុជាខ្សែក្រវ៉ាត់មួយនិងវិថីអន្តរជាតិមួយនេះគឺជាដំណើរទស្សនកិច្ចលើកទី2ទៅកាន់ចិនចាប់តាំងពីលោកកាន់តំណែងជាប្រធានាធិបតីហ្វីលីពីនមកដំណើរទស្សនកិច្ចនេះគឺជាការព្យាយាមដកខ្លួនចេញរបស់ហ្វីលីពីនពីដៃអាមេរិកគូបញ្ជាក់ថាក្នុងដំណើរទស្សនកិច្ចលើកទី1ហ្វីលីពីនបាន
ដោយឡែកបែកភិបអាយកៈរដ្ឋទូតសហរដ្ឋអាមេរិកថ្មីប្រចាំអង្គការសហប្រជាជាតិបានថ្លែងថាទីក្រុងវ៉ាស៊ីនតោនមិនអាចបន្ធូរបន្ថយដៃទៅលើការពង្រឹងអនុភាពនៃកម្មវិធីនុយក្លេអ៊ែររបស់កូរ៉េខាងជើងបាននោះឡើយហើយអាមេរិកត្រូវប្រាជ្ញាយ៉ាងមុតមាំថានឹងធ្វើយ៉ាងណាដាក់សម្ពាធឲ្យកាន់តែធ្ងន់បន្ថែមទៀតទៅលើរដ្ឋាភិបាលក្រុងព្យុងយ៉ាងតាមរយៈកិច្ចសហប្រតិបត្តិការជិតស្និទ្ធជាមួយនឹងប្រទេ
ដែលបានបង្ហាញពីគោលជំហរយ៉ាងច្បាស់លាស់ចំពោះកូរ៉េខាងជើង RFI អញ្ញាធិបតីមិចនៅថ្ងៃប្រហោះបានធ្វើបច្ចុប្បន្នបញ្ជូនស្ដេចអភិជនដល់3គឺអែសាប៉ូទៅឲ្យអាមេរិក ទូឡាការកំពុលមិចបានតចោលបណ្ដឹងចងក្រោយរបស់អែសាពូការបញ្ជូនស្ដេចអភិនទៅឲ្យអាមេរិកគឺធ្វើឡើងតែមួយថ្ងៃប៉ុណ្ណោះមុនប្រធានាធិបតីអាមេរិកថ្មីដូណាត្រាំបោតចូលកាន់តំណែងយីស្ដាប់ប្រុំស៊ិនសូលីណាឡើងវិញអែសាពូអាយុ62ឆ្នាំជាស្ដេចអភិនមិចដល់3ឈ្មោះនិងមានឥទ្ធិពលក្នុងពិភពលោកម្សិលមិញអាញាធិបតីមិចបានបញ្ជូនខ្លួនស្ដេចអភិនរូបនេះទៅក្រុងញូវយ៉ករួមរំលឹកថាអែសាពូដឹកនាំក្រុមការពារឆ្
ដែលបានចាប់ខ្លួនអ្នកបទល្មើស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 ដែលបានចាប់ខ្ល
ការបញ្ជូនខ្លួនស្ដេចអភិនអេលសាពូមិចស៊ីកទៅឲ្យអាញាធិបតីអាមេរិកធ្វើឡើងម្ដងមួយថ្ងៃទេមុនប្រធានាធិបតីដូណាល់ត្រាំបត់ចូលកាន់តំណែងនៅថ្ងៃសុក្រនេះគេគិតថាមិចស៊ីកប្រហែលជាចង់ផ្ញើសារទៅឲ្យលោកត្រាំពីសារៈសំខាន់នៃយុទ្ធនាការបង្ក្រាបគ្រឿងញៀនហើយដោយសារតែលោកត្រាំធ្លាប់មានរឿងចម្រូងចម្រាសចង់សងជញ្ជាំងព្រំដែនជាមួយមិចស៊ីកនោះការបញ្ជូនខ្លួនស្ដេចអភិនពេលនេះអាចថាដោយសារតែមិចស៊
ទីសាយសប្រាំជាផ្លូវការហើយបន្តពីបានស្បត់ចូលកាន់តំណែងនៅចំពោះមុខប្រជាជាតិអាមេរិកនិងពិភពលោកនៅក្នុងសន្ទរកថាជាលើកដំបូងក្នុងនាមជាប្រធានាធិបតីអាមេរិកលោកត្រាំបានថ្លែងអំណរគុណលោកអូបាម៉ាដែលលោកបានចាត់ទុកថាជាបុគ្គលដ៏អស្ចារ្យលោកថាចាប់ពីពេលនេះតទៅប្រយោជន៍អាមេរិកគឺជាអាទិភាពដំបូងបង្អស់ហើយអ្វីៗដែលអាមេរិកធ្វើគឺដើម្បីតែប្រយោជន៍ប្រជាជាតិអាមេរិកតែប៉ុណ្ណោះ កម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ូទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងអ៊ីនស៊ីខមគឺជាសេវាអ៊ីនធឺណិតលំដាប់ខ្ពស់នៅកម្ពុជា សាលារៀនអន្តរជាតិអាមេរិកកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្តោតលើគុណភាពវិន័យនិងសេវាកម្មAIS ធ្វើឲ្យជីវិតកូនរបស់លោកអ្នកកាន់តែប្រសើរ សិនបញ្ញូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគំនិតរីចម្រើននិងសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ទីបំផុតទៅលោកដូណាល់ត្រាំបានក្លាយជាប្រធានាធិបតីអាមេរិកផ្លូវការហើយលោកត្រាំបានចាត់ទុកផលប្រយោជន៍អាមេរិកជាធំក្នុងអាណត្តិរបស់លោកចាប់ពីពេលនេះតទៅចំពោះកម្ពុជាផលប្រយោជន៍ពាណិជ្ជកម្មរវាងអាមេរិកវិញនឹងមិនមានអ្វីប្រែប្រួលនោះទេពោលគឺមិនខុសពីអាណត្តិលោកអូបាម៉ាឡើយនេះបើតាមអ្នកវិភាគសេដ្ឋកិច្ចនិងនយោបាយ ក្រុមអ្នកវិភាគបានលើកឡើងថាកម្ពុជាអាចប្រកួតប្រជែងស្មើមុខជាមួយនឹងប្រទេសជិតខាងដែលជាសមាជិកកិច្ចព្រមព្រៀងពាណិជ្ជកម្មអន្តរជាតិប៉ាស៊ីហ្វិកប្រសិនបើផែនការបញ្ចប់កិច្ចព្រមព្រៀងនេះត្រូវលោកត្រាំអនុវត្តសូមស្ដាប់សេចក្ដីរាយការណ៍របស់សឹងភិរិយា ថ្ងៃទី20ខែមករាកន្លងទៅលោកដូណាល់ត្រាំបានស្បត់ចូលកាន់តំណែងជាប្រធានាធិបតីទីសារសប្រាំជាផ្លូវការដោយមានការចូលរួមពីអតីតប្រធានាធិបតីអាមេរិកលោកអូបាម៉ានិងគូប្រកួតរបស់លោកគឺលោកស្រីហិលលារីក្លីនតុនផងថ្ងៃនៃការឡើងកាន់តំណែងនោះលោកត្រាំបាននិយាយថាលោកដាក់អាមេរិកជាអាទិភាពមុនគេក្នុងអាណត្តិរបស់លោកចាប់ពីពេលនេះតទៅបានធ្វើឲ្យប្រទេសមួយចំនួនបង្ហាញពីការព្រួយបារម្ភរបស់ខ្លួនពី ទំនាក់ទំនងរវាងអាមេរិកខណៈប្រទេសមួយចំនួនទៀតក៏បានបង្ហាញពីចំហរវិជ្ជមានចំពោះទំនាក់ទំនងការទូតក្នុងអាណត្តិលោកត្រាំដែរចំណែកទំនាក់ទំនងពាណិជ្ជកម្មកម្ពុជានិងអាមេរិកមិនមានអ្វីប្រែប្រួលជាដុំកុំភូនោះទេនេះបើតាមអ្នកវិភាគកម្ពុជាលោកបណ្ឌិតសុកទូតអ្នកវិភាគនយោបាយនិងសង្គមបានថ្លែងថាទំនាក់ទំនងពាណិជ្ជកម្មនិងសេដ្ឋកិច្ចគ្មានអ្វីប្រែប្រួលនោះទេ ខ្ញុំបានជំរាបជូនហើយគឺថាមានចំណុចបីទីមួយគឺមូលសំខាន់របស់អាមេរិកអត់មានទេមានប្រហែលមកក៏ហើយនឹងទូកាកូឡាហើយព្រេងតែទីទីយើងដឹងហើយថាកម្ពុជាជាផ្នែកជាចម្បងរបស់ចិនអញ្ចឹងបើសិនជាចង់ចាប់កម្ពុជាវាធ្វើតែអាមេរិកកាំងនឹងដាក់វិនិយោគឲ្យធ្ងន់ធ្ងន់បាទន័យថាគឺឧស្សាហកម្មធ្ងន់ធ្ងន់មកកម្ពុជាប៉ុន្តែយើងគិតមើលឧស្សាហកម្មកម្ពុជាប្រើប្រាស់របស់អាមេរិក iPhone、iPad、LAN คือผลิตในนามมันผลิตในกัมพูชาเต้ฉันกับการกัมพูชาทอมดาหรือนโยบายการบอลเต้คือมีความประโยชน์ขณะที่จังสะเดือดเป็นมุ้ยเป็นตัวมีความประโยชน์ที่เต้นเอาแต่กัมพูชาจะการเป็นยุคมีสมบัติเลือกอุเบกจีเนียวิพีนโยบายเนียงจีโปรเทียนองค์การเวทิกาอนาคตเว้นบาดบังฮันการปลุยบารมจุ่มพูดตุ่มเนี่ยตุ่มเนื้อเป็นกิจกรรมระเวียงประเทศอย่างปีแต่เข้มเข้มเรื่องการปลุยบารมแต่ทางที่โฆษณา มองไปเลยคือหลุดตอนช่องกดสัมภาษณ์จะเลยการจบด้วยบัตรเสียสติ๊กเรื่องบนสัมภาษณ์ปีศาจทางหุ้นปีศาจสัมภาษณ์ระบบก่อนนี่คือสัมภาษณ์จะไปทมทมมวยจำนวนคือประเทศเม็กซิโกได้ในจวบตารอนในจำนวน
ហើយនឹងប្រតិជនក៏ប៉ុន្តែបើសិនយើងមើលពីក្រុមតាដែលគាត់ខុសតាផងក្រុមតាដែលគាត់និយាយពីម្សិលមិញទៅគាត់ឡើងកន្លែងហ្នឹងផងគឺគាត់ខ្ញុំមានការពុត្រំខ្លាំងគួរឲ្យថាដូចគាត់ទៅបន្តនៅគោលគំនិតថាត្រូវតែប្រើប្រាស់សារ៉ុនដើម្បីផលប្រយោជន៍សារ៉ុនដើម្បីប៉ុន្តែក្នុងន័យមួយដែលខ្ញុំគិតមើលគឺក្នុងន័យមួយអាចប្រើទីផ្សារនេះដើម្បីផលប្រយោជន៍សារ៉ុនដើម្បីបើសិនយើងមើលមែនទេប្រតិកម្មជាសារ៉ុនដើ
ហើយជាអាវុធដើម្បីធ្វើបាបប្រទេសកម្ពុជាវិញខ្ញុំមើលទៅប្រទេសកម្ពុជាខាតច្រើនមែនថាផងច្រើនដែលថាប្រសិទ្ធភាពគេយើងភាគច្រើនគឺទៅសារ៉ុនរិចនៃការនាំចេញយើងគឺ 80%ដោយសារតែគេមើលទៅនឹងប៉ះពាល់មកលើប្រទេសកម្ពុជាខ្លាំងមែនបាទលោកចាន់សុផលអ្នកវិភាគសេដ្ឋកិច្ចនិងជានាយកមជ្ឈមណ្ឌលសិក្សាគោលនយោបាយលើកឡើងថាទំនាក់ទំនងពាណិជ្ជកម្មកម្ពុជានិងអាមេរិកមិនមានអ្វីប៉ះពាល់ទេប៉ុន្តែអាចមានការប៉ះពាល់ដោយប្រយោល ខ្ញុំអាចយល់បានខ្លះៗតាមសារព័ត៌មានទាំងតាមការសិក្សាខ្លះៗគឺវាមានទំនាក់ទំនងដោយប្រយោលផងនិងដោយផ្ទាល់ផងដោយផ្ទាល់រវាងកម្ពុជានិងអាមេរិកកន្លងមកមានការយល់យោគខ្លះដូចជាឲ្យកម្ពុជានាំចូលនៅសម្ភារៈធ្វើដំណើរដោយមិនយកពន្ធហើយសម្ភារៈទំនិញស្លៀកពាក់ផ្សេងៗនឹងខ្សែអាវសម្ភារៈផ្សេងៗនឹងយើងនាំចូលធម្មតាតែត្រូវបង់ពន្ធ ធម្មតាអញ្ចឹងខ្ញុំយល់ថាប្រហែលជាមិនប៉ះពាល់ឲ្យធំៗចំពោះទំនាក់ទំនងទ្វេភាគីពាណិជ្ជកម្មទ្វេភាគីរវាងអាមេរិកនិងកម្ពុជាទេលោកចាន់សុផលបន្ថែមប៉ុន្តែដោយប្រយោលគឺអាមេរិកជាផ្សេងលោកដូណាល់ត្រាំនេះបានសម្រេចចិត្តលុបចោលគេហៅថាកម្រិតទួចដើមសហប្រតិបត្តិការឆ្លងប៉ាស៊ីហ្វិកនោះគេហៅTPP នោះបានមានដល់ទីប្រទេស ជាអ្នកចូលរួមហើយក្នុងនោះគេរំពឹងថាបើសិនជាបន្តទៅទៀតអាចប៉ះពាល់ដល់ប្រជាជនយើងតាមការពិភាក្សារបស់ខ្ញុំទាំងនេះគឺដៃគូប្រជែងរបស់យើងដូចជាប្រទេសវៀតណាមនៅក្នុងនោះទាំងវៀតណាមអាចនាំសម្ភារៈដូចសម្ដែងផ្សេងៗចូលទៅក្នុងវិសាអាមេរិកនិងឬក៏ប្រទេសផ្សេងៗជាសមាជិកក្នុងក្របខ័ណ្ឌពហុភាគីដល់ពីប្រទេសនោះ បានមិនបងពុនអញ្ចឹងទៅគេថាវៀតណាមអាចប្រកួតឈ្នះយើងច្រើនបាទនៅក្នុងក្របខ័ណ្ឌTPP នោះតែដល់ពេលគេលុបចោលអញ្ចឹងយើងអាចថាធូរវិញខ្លះដែរចំពោះការលុបចោលកិច្ចព្រមព្រៀងពាណិជ្ជកម្មអន្តរប៉ាស៊ីហ្វិក TPP ដល់លោកត្រាំនៅក្នុងពេលឃោសនាតែងតែបានលើកឡើងនោះហើយប្រសិនបើមានការលុបចោលក្រោយពេលលោកត្រាំឡើងកាន់អំណាចមែនវាមិនធ្វើឲ្យប៉ះពាល់ដល់ពាណិជ្ជកម្មជាមួយនឹងកម្ពុជាទេលោកសុកទូបញ្ជាក់ថា កម្ពុជាអត់ប៉ះពាល់ទេកម្ពុជាអត់ប៉ះពាល់ដោយសារតែកម្ពុជាមិនមែនជាដៃគូនៅក្នុង CPP នឹងទេតែជាប្រជាជនជំនះប៉ះពាល់ខ្លួនណាស់ប៉ះពាល់ខ្លួនមែនតើពីព្រោះយើងដឹងហើយថាលោកអាចអញ្ជើញទៅតាមរលៀងយន្តហោះរបស់វៀតណាមឬក៏ថៃឬក៏ស្ដេចកូរ៉េលោកបងហ្នឹងគឺសេដ្ឋកិច្ចនឹងដើរខ្លាំងមែនទេសេដ្ឋកិច្ចនឹងដើរហើយដែលធ្វើឲ្យដែលធ្វើឲ្យមានបញ្ហាចុះបើសិនជាផ្លាច់អានឹងផាត់តើទាំងអស់នឹងត្រូវទៅណាគឺជាដៃគូនៅក្នុងប៉ាស៊ីហ្វិកហ្នឹង លោកឧបរៈវិញបានបង្ហាញការឯកភាពចំពោះគម្រោងលុបចោលកិច្ចព្រមព្រៀងពាណិជ្ជកម្មអន្តរប៉ាស៊ីហ្វិកដែលថាអាចនឹងធ្វើឲ្យកម្ពុជាទទួលបានផលនឹងអានឹងគឺត្រូវម្យ៉ាងគឺបើសិនជាគេអត់សូម្បីតែសារ៉ុនរេចថាឈប់ឲ្យការប្រឹងប្រែងជួយមិនឬមួយក៏ការដល់អត្តពលអត្តពលឲ្យប្រទេសកម្ពុជា ตอนนี้ประเทศกัมพูชาอันนั้นจริงๆถ้าเราไปบังคับได้ให้ไทยฉันมือถ้าเป็นเลขาธิการทีปีบัตรเส้นที่อเมริกาแมนในบางห้องที่สัตว์ไรนั่นคือเรื่องที่สำคัญทางอเมริกาบัตรที่สัตว์ไรบางในแต่ในเป็นการตุ้ดตีบางที่เนี่ยตัวใบยี่ห้อนี้ความเป็นอัตภีร์ร้อยก็ยังหาได้ในการตุ้ดตีบางที่เนี่ยตัวใบยี่ห้อนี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 ้ในการตุ้ดตีบางที่เน
ແລະຕັ້ງການນໍາໂດຍນໍາໂຈກະພາກະເທດຂອງຊິຊິເດີ້ມາສັກຍົນຫນ້າຍປັກປອງຂັ້ນລູກບັນທານທາ អាចប្រតិកម្មឆ្លើយតបទៅនឹងវាខាត់ប្រយោជន៍ដល់ប្រតិកម្មជាតិវិញខ្ញុំលើកច្រើនលើកដល់សំខាន់គាត់ហាក់ដូចមានចរិតជាឆៅចរិតគឿនវិញដែលសារទៅកម្មជាតិទៅអាចចរិតគឿនរបស់គាត់នឹងអាចប៉ះពាល់ទៅលើកម្មជាតិបរិជ្ញាហើយក៏រំលឹកសេចក្តីសំខាន់ហ្នឹងគឺការធ្វើតាមមកខ្ញុំនេះអ្នកនាំពាក្យក្រសួងការងារកម្ពុជាលោកហេងសួរក្រោយពីដឹងថាលោកត្រាំបានជាប់ឆ្នោតជាប្រធានាធិបតីអាមេរិកនោះបានដឹងថាប្រសិនបើមានការ
ែទៅកាន់សហរដ្ឋអាមេរិកស្មើគ្នាទៅមួយនឹងអត្រាពន្ធដោយតែកម្ពុជាត្រូវបង់ទៅកាន់សហរដ្ឋអាមេរិកអញ្ចឹងខ្ញុំគិតថាដូចជាមិនមានអ្វីដែលជាផលប៉ះពាល់មានសម្រាប់កម្ពុជាយើងទេដូចជាវិញបើសិនជាគាត់ថាសារទៅអ្នកដំណើរពាណិជ្ជកម្មជាធម្មតាជាមួយបណ្ដាប្រទេសនានាដូចជាកម្ពុជាយើងហើយមិនឲ្យវិញពាណិជ្ជកម្មពិសេសណាមួយជាមួយនឹងប្រទេសផ្សេងទៀតក្រៅពីកម្ពុជាខ្ញុំគិតថាវាជាចំណុចល្អសម្រាប់យើងកញ្ញាសុងសុផារីអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មកម្ពុជាបានថ្លែងថាបច្ចុប្បន្ននេះពាណិជ្ជកម្មកម្ពុជានិងអាមេរិករួមមានការនាំចេញសម្លៀកបំពាក់និងស្បែកជើងជាដើមហើយយើងនាំចេញនាំចូលពីអាមេរិកក៏យើងមានដែររបស់របរប្រើប្រាស់គ្រឿងផលសម្ភារៈផ្សេងៗយើងដែរតែយើងនាំចេញទៅអាមេរិកពីជើងវាពាក់ស្បែកជើងហើយក្រោយមកក៏ដល់ GSP នឹងប្រើធ្វើដំណើរទៀតអញ្ចឹងយើងខែមិនដឹងមកទៀតបើតាមលោកឃើញសួរវិញការនាំចេញសម្ភារៈបំពាក់ទៅអាមេរិកក៏នឹងមិនប៉ះពាល់ដែរខ្ញុំគិតថាការឡើងកាន់តំណែងជាផ្លូវការរបស់លោកប្រធានរដ្ឋាភិបាលអាមេរិកដូណាល់ដ្រាំនេះគឺនឹងមិនអល់អវិជ្ជមានសម្រាប់ទីផ្សារសម្រាប់ប្រទេសកម្ពុជាយើងនោះទេពីព្រោះបច្ចុប្បន្ននេះគឺកម្ពុជាយើងបាននាំផលិតផលសម្ភារៈបំពាក់ទៅកាន់ទីផ្សារសហរដ្ឋអាមេរិកនេះដោយសហភាពគ្នាជាមួយនឹងបណ្ដាប្រទេសផ្សេងទៀតដែលជាអ្នកនាំសម្ភារៈបំពាក់ចេញពីប្រទេសផ្សេងៗទៅកាន់សហរដ្ឋអាមេរិកនេះយោងតាមគេហទំព័រពាណិជ្ជកម្មរបស់រដ្ឋាភិបាលអាមេរិកបានឲ្យដឹងថាសហរដ្ឋអាមេរិកគឺជាដៃគូពាណិជ្ជកម្មដ៏ធំមួយរបស់កម្ពុជាដែលមានទំហំទឹកប្រាក់ប្រមាណ 3,000 លានដុល្លារអាមេរិកក្នុងឆ្នាំ2013កន្លងទៅនៅឆ្នាំ2013កម្ពុជាជាប់លេខរៀងទី129លើការនាំចេញទៅកាន់សហរដ្ឋអាមេរិកព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ Visu Barang RFI បតយូការដ្ឋាភិបាលកម្ពុជាបានចាប់ផ្ដើមយុទ្ធនាការប្រយុទ្ធប្រឆាំងនិងបង្ក្រាបគ្រឿងញៀនប្រមាណជាង20ថ្ងៃមកហើយពេលថ្មីៗនេះពលរដ្ឋមួយគ្រួសារត្រូវក្រុមនគរបាលប្រដាប់ដាវអាវុធចូលឆែកឆេះផ្ទះទាំងព្រឹកព្រលឹមដើម្បីរកគ្រឿងញៀននិងវាយខ្នងឪពុកនិងកូនប្រុសម្នាក់តែនៅទីបំផុតរកមិនឃើញអ្វីទេហើយប៉ូលីសប្រាប់តែត្រឹមពាក្យថាសំទោសបន្សល់ទុកឲ្យម្ចាស់ផ្ទះម្ចាស់ផ្ទះនៅតែបន្តភ័យតក់ស្លុតនិងសម្ដែងក្តីព្រួយបារម្ភខ្លាចអាជ្ញាធរចាប់ច្រឡំមនុស្សនៅពេលក្រោយៗទៀតសូមលោកលានស្ដាប់បទយុការរបស់ហេញយូដំដូចតទៅចាក់គោះស្វាផាំងផាំងមិនគូតនឹងធាក់ផងខ្លាំងលើខ្លាំងផងដែរអូនអីខកវងខកវងបោកខ្លួនមនុស្សបោកចូលក្នុងផ្ទះអីហ្មងប៉ះប៉ះកំភ្លើងអូនឲ្យខ្ជួងអញ្ចឹងជួងកំភ្លើងអញ្ចឹងចាក់យកខ្នងបបៃដីខ្ញុំពុបពុបពុបហើយខ្ញុំថាអូនអើយមានរឿងអីខ្ញុំធ្វើអីខុសអូនឯងយកខ្នងមកដាក់ហ្នឹងអូនឯងនិយាយគ្នាសិនរឿងអីនេះក៏ថៃមានអត្តកាចាប់ហ្មងចាប់រឿងអីខ្ញុំមានឆ្ងល់ហ្មងឆ្ងល់ហើយឆ្ងល់អីចង់កាំងបែដងអូនអីហូបអីអត់ស្រួលខ្លួនផងណាដូចរងថ្ងៃអញ្ចឹងថាឯងញ៉ាំសុបសុបសុបញ៉ាំទៅទឹកទឹកប្រឹងនិយាយថាលោកគាត់ខ្ញុំមានរឿងអីហើយទៅបាយខ្លោចកូនខ្ញុំនឹងក៏ຕົកអ៊ុយទៀតគុនប្រងប្រងមួយទៀតបងដេញអង្លក់ដេញគ្នាលក់ជើងមកអាទេមួយដែរស្រាប់ទៅហួយកូនហ្នឹងអ៊ំឯងអ៊ំឯងចាប់នឹងខោហើយខ្ញុំធ្វើអីអ៊ំខ្ញុំលក់ជើងមកខ្ញុំអត់លុយខ្ញុំដេញអ៊ំឯងចាប់នឹងខោហើយកូនហ្នឹងអានឹងវាស្លោដល់វាត្រង់ណាវានិយាយអញ្ចឹងហ
ហើយឲ្យវាកំមាត់កំមាត់កូនកូនមិនងាត់ទៅនេះគឺជាការរៀបរាប់របស់ស្ត្រីម្នាក់ដែលក្រុមនគរបាលជាច្រើនអ្នកបានចូលទៅឆែកឆេវផ្ទះរបស់គាត់រុះរើសម្លៀកបំពាក់និងអីវ៉ាន់នានាព្រមទាំងវាយខ្នោះស្វាមីនិងកូនរបស់គាត់ ទាំងប្រលឹមអលការពីពេលថ្មីថ្មីនេះអត់មានរឿងអីខុសរឿងអីបានមកដាក់ខ្នោះខ្ញុំអញ្ចឹងហើយអាមួយទៀតមកចូលស្វាទូរស័ព្ទខ្ញុំយកដាក់កាបូបទូរស័ព្ទកូនខ្ញុំហ្នឹងវាទូរស័ព្ទទៀតដាក់កាបូបខ្ញុំថាកុំយកទូរស័ព្ទកូនសោះហើយខ្ញុំខុសអីមកបបោរបស់ខ្ញុំយកខ្ញុំមិនអោយទេប្រមោដាក់អត់មាត់ទេប្រមោដាក់អត់មាត់ទេស្រាប់ដល់មកស្វាហើយអារឿងមួយដូចថាមនុស្សអាមួយនៅណាសក់ក្រហមអីក៏មិនដែលស្គាល់ដែ
ôn à bà ấy mình không ấy mình ông ấy thời gian mất à bà ấy con mình nhà mình chả nên xuống á anh ông mình nâng lên mình nâng tê mình nâng so vậy phải chẳng thơ vậy tôi chỉnh trang sập lo tới sập tranh phụ đông tranh được sập nơi kéo sập tới một đất sập đây khi ông tử anh mình riêng ấy sao còn nắng ấm thôi mình đừng mà vong mà ve là mau nông cụ sao làm miên chân thật khó lắm phải pay luôn phải lăng hay không ai kêu có không ai kêu kêu mà đặt lo tầng lớn nhất tầng lớn nhất ơ ตัวเบจิฮัดการุบานกันลองพอเตอร์ประมาณทั้งไงหายกระไดก็ปัญญามาจับพยาหุบนี่เนื้อแต่มีนกาไพต่อสลดหนึ่งบานสมได้กระไดปรบารามจีคลังไอทอร์นยายจะเปียเตอร์ไอทาไอกวัดไอคอยมันเธอไอกวัดเธอกัดปิจานาจะบ้าคุณไอคอกได้ขยมเดียดนะนั่งไงหายขยมมะลมรบไปเดาเออเธอติดช่องทางออฟฟิศบ้านผมไม่ถ้าเอามือถึงยายไอยังชมเลยบานลูกไอชมยัวไอจะทัดปลายอังกอจาวไอปลายอังปลายไอมือโจ ลองซ้ำซ้อมไม่ประมูลดับจับซ้ำก็จะเอาขาดออกมาขาดไม่ดักคลาสเซ่แต่ก็มันจุกจุกซ้ำเฮ้ยโอ้นั่งขาดออกมาอันนั้นหันย้อนเฮ้ยเกย์น่ะจะทางเกย์มาสู้ไอ้เอ้ยเอาในแกนนับเนี่ยประเด็นเกย์เคยยุ่งกับสกอร์ยังเอาไอ้มาได้แกรอสิไอ้หมกระโบไอ้ต้นลูกนั่งไม่ชาเคยนั่งต้นต้นเล็กไงลูกเป็นลิเชอร์นี่เป็นลิบมาโอ้ชวนที่ไอ้รวมมันเอาไอ้ต้นเอาไอ้จันแขวงของทอดโจลงลงแกไอ้ประมูลบอลเนี่ยให้เนื้อขาดแขวงมาขนาดติด
dương mình đang ăn mè mà chứ ông dùng một chuông chăng hay vào đây chấm ໄຊນະມະກະນະແຕຄຸຍແລະກະນະປະຈະຄັງກູຈຸມລຽບຈູນດາຄາຍຸດທະນີການປະຍຸດປະຊັງຄືງຍຽນຂອງລະຖາວິບານໃນក្នុងລະນະການ 6 ຄາດໍາບົງຄືຜ្ដາມຖືລ້າງຕັ້ງຕັ້ງປີດໍາຊ្នាំ 2017ນີ້ក្នុងລະຍະເປດປະມານຊິ 130 น้องខ្ញុំវាគ្មានអីទេអូននៅក្នុងចាប់មកខ្ញុំមានលុយខ្ញុំមានកាក់ទៅខ្ញុំគ្មានលុយគ្មានកាក់ទេណាខ្ញុំគ្មានទេខ្ញុំក្រញជួលផ្ទះគេអូនឯងដឹងស្រាប់សួរតែប្រេងឡានស្គាល់ខ្ញុំខ្ញុំមកចាប់គ្រឿងញៀនអ្នកលក់ដឹងចាប់គេមិនដឹងគេមិនយាយថាស្អីគ្រឿងអីផាជាគ្រឿងញៀនមករើខាវអីឡើងជុះពេញទៀតផលខ្ញុំមានមករើរឿងក្រញៀនអីនៅពេញហ្នឹងហើយរើខាវយើងរើមួយមូលហេតុអីរើអីអូនអីយល់ដែរ เมียเนี่ยจับคืนเงี้ยเอานะมันจังถ้าอาก็ตัวจะเพลกองช่องดักกระโดดจังเรือหลังพ่อละลิงเด้อหลังพ่อละลิงให้เบงกอไอ้ดักปีไปเบ้ตัวเสียบเบงกอเบ้ไอ้ช่องทักเสียบเอาเด้อช่องจังไปช่องตักไตรเอาก็เรียวช่องตักไตรเยอะสักตักไตรสดไอ้ตักไตรตักเสียวไอ้ดักสดทงทงให้กระดองเพลช่ายดักตังจุ้งเจ้ามันมีมือได้จะกี่หมอเราจับเนี่ยเดือดคืนเงี้ยนะใช่จริงจังไอ้อ้นใช่จริงจังมองพวกช่องจำเนื้อเจ้านั่งว่ามาค่ายมาค่ายเจียงไอ้โจเนื้อไงตีนใบแปลง ដល់ថ្ងៃ8ប្រាំងមកខែឥឡូវលើថ្ងៃសៅនោះសៅមុនវាមកទឹកណាដល់ថ្ងៃទឹកតែទឹកហ្នឹងបានត្រូវមកទឹកវិញវាឆ្ងល់ថាមិនទៅចាប់អ្នកដតីនៅក្នុងអូនអ្នកបណ្ដឹងគេលក់អាលក់ម៉ាតាលឹងអាំងមកបងមួយវាចងបាច់នៅរត់កាន់ចារាគេបានមិនចាប់ខ្ញុំឆ្ងល់ថាបានមកទៅរើតែអីហ៎មុនធ្វើអីសើបស្កេតឲ្យច្បាស់ខ្វះអ្នកលក់ម៉ាវិញក៏ដឹងបើថាមកបោះជួលគេមកសើបមួយឲ្យលុយគេគេចាប់បានលឹងហ្នឹងហើយអ្នកល
ក៏សុំទោសម្ចាស់ផ្ទះតែអ្នកស្រីអ្នកលោកមីឆារូបនេះនៅតែមិនអស់ចិត្ត ខ្ញុំរត់ទឹកក្នុងផ្ទះអីអាឡាំងទឹកអូបើមានអាម្ដងអាណាយកបោះស្អីនឹងត្រូវជាប់ពុកពីអ្នកស្រីពួតកូនចៅអត់មានរឿងអីមិនតិចសោះអូនហើយបើគេយកមកបោះឧទាហរណ៍ណា
yên thời chụp có khmer thay đường sang tới hạch khmer lôi mà riêng tới mạch nâng ý chạy kẻ chung áo xong xay ơi ý chạy chung áo xong xay khuôn ý nực lăng tàu chạp đó thật đục dạ thay một đục mong hắn bố xa nà nà về rơi trong kia dơ mặt đông mặt đại nằm như giang ná đấy dương nữa dương nẹ xa bạc toán thay chụp có người chạy như thế ôn ý chạy chung áo chứ quạt hà môn quạt rơi trong này khỏi quạt sợp ở cho bạc sân hay mươi mục nước ở trầm trời sân nhẹ nâng chung mục ấy nâng ấy hay nhẹ nâng rơ xì ấy nâng quạt xua ở cho bạc tức cũng áo khóc ngay cơ rơi tiết nó khóc giống như mặt ấy nhưng mà bắt đăng mặt ấy thế đây ông anh cái sai mà xua ấy chẳng dây tam bị trông bất chân bị cả ai bị đông ấy toàn ấy mình khăn mình tội chật ấy thế nâng quạt chăm thầm mà chạp ở trời tay mình sống nó quạt chạp bị khóc ấy là dây là phải nâng ngay chẳng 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 xua là phải nâng cái tha kê xong tôi sẽ làm chẳng bất chẳng cục ba cái đó thầy cái ba quạt mình quạt khăn này quạt kịch mạch với nhá chứ cục ba cái đó thật mình thật thật ba quạt của quạt khăn này nâng ngay xong chẳng là tha ưu thì hộp xong dây phải nâng ao dây chăm thế nâng nghe phải nâng nập hơi bong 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 xong ta xuống chẳng mới ao này ao ngày ngày nít bữa xanh là kia giờ ta đau bong đau khăn á ao anh mình được ai thở quá lấy bữa mình ăn lấy chứ ao anh chưa đấy giờ là bong khăn tiền dây ta phải nâng phải bây giờ miền ấy bàn ấy phải chạm ghê bàn ấy ta lũ ao ghê nâng ai miền là chạm chân là ngay tóc dây ba nó mà tiền mũi nó นี่เป็นไอ้ครับน้องเปอร์ทางไอ้ซอยกับไอ้กวดโลดจับแนะนำจะล้อมไอ้กระลุกนี่เป็นละโอไอ้นะยกเนี่ยดักน้องดักไอ้เราจะล้อมวิวิวิเขารุกยำรุกเกลนึกขนมจัดดักขนมจัดน้องต่างหากน้องเป็ดโดนมาจีบัดมั่งนึกเคยจะขนมจีบัดมาจีบัดมองน้องจงกาเกิดทำมันเอาเยอะแต่เลอะเลอะเลี้ยงจะเอาเนี่ยคลักเก็บประกันนั่นนะเลอะเกิดทำเลอะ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 นะน้องเป็ดน้องนั่งนะ ลูกอดอมสนัยมีวิรัตอาเกลิกาติการ้องในอัญญาโทชิตประโยชน์ประชังครึ่งยิ้นบันทายปราบจุบรังเอไฮฟีตามตัวรัศดาประสนบาปฏิบัติการคังเลนี่ประชอมชุนสโลตรองเปิดเมนูอัญญาโทสมอภัยโตหนึ่งสมจูรุมศาสดาพองประสนมาวิจิรุปตัวหนึ่งสมศาสดาผู้อัยสมอภัยโตดุจเนี่ยเป็นนักการในยิ่งจัดตะการไปเขา โลกดำสนัยมีวิรัตบานสมสนาอภิจิปรวัตโจรวมพระดาวปวดมีนบันทามทิศหรือรีกาแต่ยาโทกนครการณ์ในบานดังลือปีเครื่องยินก็ไม่มีการงานอภิจิปรวัตเช่นสุดร้องคลายไปจีจุนตรงครุเปย์คลาจุนปนลมึกบ่ายไปจีรุกลัวบานเพียบมันจะตกไปหรือก็เพียบเปลือยตายหรือก็กวาดตาที่ใส่อย่างไม่นำไปสมาร์ทครูนก็มอยสมัครเกิดขับ โดยเฉพาะแม้การโจรมีปีบจีบรอดคือปฏิมิตรระดับสำคัญโลกอาเกลิคาติการ้องในอัญญาโทชิตประโยชน์ช่างครึ่งยิ้นบันบัญญัติทางอัญญาโทหนึ่งปีนัดเมื่อการณ์ในชายเชยจรล้อมดับใบตกจีบอดไปซาวด์หายโยกจีการปิจารณาสำหรับการฟื้นปฏิบัติการในทางการหมก วิทยุบารัง RFI จิตธรรมระพิษาสายมุดไงดับใบมองปีมองปรำปีปรักดอนมองปรำใบหยุบโดยมีกรรมวิธีปวนมีใบมองครึ่งมุดไงคือเปลือกปีมองปรำปีดอนมองปรำใบไงโรซิลปีมองมุ้ยดอนมองปีเปลือกหยุบปีมองปรำปีดอนมองปรำใบสมกลมเพล็กบาสรับวิทยุบารัง RFI 90.5 เมกะเฮิรตซ์ในพนมเปญหนึ่งเซมเรียบ 91.5 เมกะเฮิรตซ์ในบัดดำบองกรองประสัยฮันุนังกงปงจามสำหรับวิทยุบารังดับใบสกอลปีพบโลกการเดชบ้านังดับใบตัวตู้จำเห็นดัง ลูเนสดับจิตติเมตรัยในปีนี้การมีทีปอดเมียระยะเปย์เป็นมือมองระบายยืงบานเทียนอาทิตย์เป็นจอมเอาคุณที่ปูกายกจัดตุกดาตามนัสดับระบอบอลุกเนี่ยในเวลามองประมาณใบประนีคือเจียนในทีปอดเมียนเจียนประสามรังหายในมองประมาณใบในสามสิบเนื้อทีลูนินิ่งของบานสดับเนื้อทีปอดมีใครเจียนประสามขมายได้เนื่องจากเว็บจูนลูกเนี่ยในปอดเมียนตอนเหตุการณ์แต่ในการมีเชื้อหนึ่งในจุ่มวิ่งไปพบลง ออกคนโรซาดบันช่วยสำหรับสำรวจภายในประเจกเตในปีนี้ขึ้นบัตรบันสกุลเทียบพร้อมเตือนสการะส้มออกคนหนึ่งส้มจุ่มเรียบเรียง